សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយនឹងមុខម្ហូបមួយមុខដែលប្លែកទៀតហើយជឿជាក់ថាបងដែលចូលចិត្តញ៉ាំម្ហូបថៃគាត់ស្គាល់អូខេឥឡូវវីដេអូនេះបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe and Share Channel នេះខ្ញុំបានច្រើនផងណាហើយបើសិនបើបងប្អូនកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ